ជំរាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មាន VOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃ 6 ខែមេសាឆ្នាំ 2017 នេះរួមមាន 3 ខែដើមឆ្នាំ 2017 កម្ពុជាទទួលចំណូលបាន 730 លានដុល្លារពីអង្គរវត្ត អ្នកវិភាគថាបកកណ្ដាលអំណាចមិនចង់ឲ្យបកប្រឆាំងមានក្បាលម៉ាស៊ីនរឹងមាំ រួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់ យើងខ្ញុំសូមជូនព័ត៌មានពិស្ដា គ្រឹះស្ថានអង្គរដែលជាអ្នកមានភារកិច្ចប្រមូលចំណូលពីការលក់បានចូលទស្សនាអង្គរបានលើកឡើងថាក្នុងរយៈពេល 3 ខែដើមឆ្នាំ 2017 នេះ ខ្លួនបានប្រមូលលុយចូលថវិកាជាតិបាន 730 លានដុល្លារគឺកើនឡើងជាងពាក់កណ្ដាលបើធៀបនឹងឆ្នាំ 2016 នេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានកម្ពុជាAKP ក្នុងកិច្ចប្រជុំជាមួយក្រសួងសេដ្ឋកិច្ចកាលពីម្សិលមិញ គ្រឹះស្ថានអង្គរបានលើកឡើងថាក្នុងរយៈពេល 3 ខែដើមឆ្នាំ 2017 នេះ ខ្លួនទទួលចំណូល ចូលថវិកាជាតិបានចំនួន 29,901,605 ដុល្លារអាមេរិក ស្មើនឹង 30.4% នៃច្បាប់ថវិកាជាតិឆ្នាំ 2017 អាកាពេបានដកស្រង់ការលើកឡើងរបស់រដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ច លោកអូនប៉ុនមនីរតក្នុងកិច្ចប្រជុំនោះថាតាមរយៈចំណូលនេះគឺមានការកើនឡើងខ្ពស់បើធៀបទៅនឹងឆ្នាំមុនៗខណៈដែលពេញមួយឆ្នាំ 2016កន្លងទៅកម្ពុជាទទួលបានចំណូលពីអង្គរបានត្រឹមតែជាង 60 លានដុល្លារតែប៉ុណ្ណោះគួររំលឹកផងដែរថាបន្តពីរដ្ឋាភិបាលបានដកហូតអង្គរវត្តពីក្រុមហ៊ុនលោកសុកគុងមកគ្រប់គ្រងវិញ ខ្លួនចាប់អនុវត្តតម្លៃថ្មីនៃបានចូលទស្សនាអង្គរវត្តកើនឡើងដែលអនុវត្តចាប់ពីថ្ងៃទី 1 ខែកុម្ភៈតម្លៃថ្មីដែលរដ្ឋបានដាក់នោះមានសម្បត់ចូលទស្សនាមួយថ្ងៃតម្លៃ 37 ដុល្លារ 3 ថ្ងៃតម្លៃ 62 ដុល្លារនិង 7 ថ្ងៃតម្លៃ 72 ដុល្លារខណៈតម្លៃចាស់នោះគឺមួយថ្ងៃតម្លៃ 20 ដុល្លារ 3 ថ្ងៃ 40 ដុល្លារនិងមួយសប្តាហ៍ 60 ដុល្លារលោកនាងអ្នកតាមដានបញ្ហានយោបាយនិងសង្គមលើកឡើងថា ការព្រមទទួលស្គាល់លោកកឹមសុខាជាប្រធានបកប្រឆាំងប៉ុន្តែបែរជាមិនទទួលស្គាល់អនុប្រធាន 3 រូបទៀតដោយក្រសួងមហាផ្ទៃនោះគឺជាចេតនានយោបាយមិនចង់ឲ្យក្បាលម៉ាស៊ីនដឹកនាំបកប្រឆាំងនេះរឹងមាំពេជ្រចម្រុងរាយការណ៍បន្ថែម ក្នុងសេចក្តីប្រកាសព័ត៌មានចេញផ្សាយនៅថ្ងៃទី5ខែមេសាឆ្នាំ2017លោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានទទួលស្គាល់លោកកឹមសុខាជាប្រធានបកគណៈបកសង្គ្រោះជាតិនិងស្វាគមន៍ចំពោះការសម្រេចដ៏ពាក្យស្លោកនយោបាយដូមេឃុំបំរើបកដាក់មេឃុំបំរើរាជប៉ុន្តែក្នុងសេចក្តីប្រកាសដដែលក្រសួងមហាផ្ទៃមិនបានទទួលស្គាល់អនុប្រធានបកបីរូបទៀតរបស់គណៈបកប្រឆាំងនោះទេរួមមានលោកបុលហំលោកស្រីមុខសុខួរនិងលោកអេងឆៃអ
ក្រសួងមហាផ្ទៃកំពុងប្រយុទ្ធនាការច្បាប់ដើម្បីយកមកយាយីនិងរារាំងគណៈបកប្រឆាំងមុនការបោះឆ្នោតដោយថាសមាជិកដឹកនាំរបស់គណៈបកសង្គ្រោះជាតិតាមរូបមន្តប្រធានមួយនិងអនុប្រធានបីមានភាពរឹងមាំមិនងាយបំបែកបានចំណែករូបមន្តមានប្រធានមួយនិងអនុប្រធានមួយនោះលោកថាអាចធ្វើឲ្យរង្គោះរង្គើគណៈបកទាំងមូលបានយ៉ាងងាយដោយលោកថានេះហើយជាអ្វីដែលជាការចង់បានរបស់បកកណ្ដាល
เคยถึงมุนมุนมาบ้านมาซิงเดี๋ยวว่าบ้านซึ่งเกี่ยนเรียนแต่มวยสายไอ้มีประเทศนึงอันดูประเทศนึงยิงเคยท่าความมาซิงแบบนั้นคือเคยตะกัวรองเลยการเตยสัมผัสหรือการวิปหายก็ยึดบ้านเคยตลอดมาเลยนะฉันเลยเจอแต่รูดเกี่ยวกับรามเรียบจำไอ้เตยจีนเรียนกรมการเงินยังหาทางเกี่ยวกับกรมกรุบกรองมวยแต่เคยการเกี่ยวกับกรมอันนั้นบ้านซึ่งเกี่ยนเรียนการพิเยี่ยมดักสัมผัสหรือยี่ยี่ปีการกลายมาคือเงินกาบะของการเคย บางซึ่งเคยท่าเอาไว้แต่เกี่ยวกับเจนในสกุลการระบบสูงครับแต่นี่ตัวจิตจำลองจังไอ้เคยเนื้อกระดูกเชียดนี่คือมีจำลองจากมวยบ้านไอ้ทั้งที่บ้านนั้นก็มีลอไปมีมันลอนะลอทางทางมันลอสำหรับการระบาดปีจีนอย่างบ้านในทางแบบเชิงเกี่ยวกับเชียดมีบ้านมาซินแต่ดักนองใบบกกลหนึ่งบ่มีเรื่องไอ้สำหรับบกกลหนึ่งน้ำมวยหรือเธอเอาไปมีการรบคานตัวจังเต่าจังสถาบันตั้งไปเลยดอก เราโดยยังเคยอยากไปกับลองเนาะสัตว์ราชาวิจิตรสังนโยบายโลกแอมสวรรณราโยธากระทรวงมหาดไทยหักกำปองลูกได้เจอขนมเกจกาบไตขนมกระนาปะประชังหนึ่งโรงอัติปุลกระนาปะกันอำนาจโลกบรรทออท้านี่มันเป็นเรื่องจำไรเต๋ได้ปะกันอำนาจอายปรากรบัญชบายดังใบปลัวกู้ประเชยมนกาบอชนาด โลกมีประสาทมันแทนท้าการจุ่มตัวภายในจับระบบกระทรวงมหาดไทยเลือดสมาสเพียกบาลมาเซ็นดักน้อมกระนาปะสังโครเชียดโลกท้ามันมีพอปะพ่อละไว้ถมดอมขนงกาบอชนากรมประชาคมสังกัดอุตเตโลกท้าดังใบดาสายปัญหานี้กระนาปะประชังอาจบรรทออทเวตามการนายน้อมระบบกระทรวงมหาดไทยหรือกระดกตามและขันตะกะทำไมไอ้บ้านตรมตรีบรรทออปีกระทรวงประกาศตัวสกอลเตอร์บานไฮมาเป็นได้มาเซ็นบกวนตัวสกอลและขันตะกะทำไมในฝั่งโครเชียดไอ้ฉันมาในการกด มันดูสกอลจากเทียบมนุษย์เทียนใบเนี่ยนะนั่นคือยุนการอยู่ใบในส่วนอันนั้นเป็นช่างเงินเทียบมันจะต้องใช้ไอ้คนนึงน้องจับกุญแจเงินน้องอยู่ใบที่อันนั้นปะน่าก็ได้เอาดินดันไปเทียบเพื่อที่จะดูผู้ใจมั้ยที่เพื่อตามรูปมันชูใบในไอ้ชูบ้านมันไม่ยิ่งเยอะไอ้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 ไอ
លោកបន្ថែមថាទៅថ្ងៃអនាគតគូមានស្ថាប័នឯករាជ្យមួយទៀតផ្សេងពីក្រសួងមហាផ្ទៃដែលជាអ្នកទទួលបន្ទុកលើកិច្ចការនេះទើបត្រឹមត្រូវ ប្រធានអង្គភាពសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជាលោកសនជ័យលើកឡើងថាបើពិនិត្យលើទស្សនវិជ្ជាច្បាប់ការបដិសេធជាបន្តបន្ទាប់របស់ក្រសួងមហាផ្ទៃអាចមានភាពត្រឹមត្រូវខ្លះដែរប៉ុន្តែលោកថាក្រសួងមហាផ្ទៃហាក់កំពុងអនុវត្តហួសដែនសមត្ថកិច្ចហើយដោយថាពេលនេះថែមទាំងអាចបញ្ជានិងគ្រប់គ្រងរចនាសម្ព័ន្ធរបស់គណៈបកនយោបាយទៀតផងលោកក៏បានរិះគន់ច្បាប់ស្តីពីគណៈបកនយោបាយផងដែរដោយថាបានផ្ដល់សិទ្ធិអំណាចដល
nâng mình cố tự tu rộng ở tựa bộ bí kỳ nạp bạc nâng mùi nụ tê. Khnông niên bật xuống chia sự thảm án ăn vọt cho bạm. Cục rộng tựa lơ rạch nhà xung phong đặc nông bọc nạp bạc nhiều bài khen tiệt phong. Thấy ca cục rộng tựa lơ rạch nhà xung phong đặc nông bọc nạp bạc nít nhưng cất thái chía cảm thiện mối đại khu đại trôn đại ác bạc qua đồ đò ca đặc nông bọc nạp bạc nhiều bài đại. มันท่าไปกับนักป่าสุดยิ่งได้กับนักป่าเซิงก็ได้เสียโตนั่งปั้นหันอยู่ใบในการผู้ชี้สหพิมพ์อันตรสพิ้วบานเช่นหยันมุ้ยการปิดในตีพระเมษามาเสริมเนื้อตีกรงดากาปฏิบังคลาเดสโดยสกอตโต้รถทับปีบาลการผู้ชี้ระบลกขนเซนท่าบ้านรุ่มหลบซัดดำนางเรียกกับนักป่าประชังนั่งกากายจับบับกับนักป่าในอยู่ใบโดยจองรุ่มเลี้ยกับนักป่าประชังมันเอาโจรุ่มประกวดประเชยมุนก้าบอชนาว ขยมไปจำร้องวิโอดีพลงเป็นเกตตามปรมดังการปฏิเสธไทยรองการิกุลรองการเจ้าท่าบานเตียนลุยกลายเปลือกแก้ปีปุลกอขมายแต่เธอการในประเทศไทยขนมเนี่ยมันเนี่ยประมาณเจียงใบเมินแต่ประมาณเรียลขณะปุลกอแต่งนุ่งสำหรับหมวกสำหรับขมายวิ่งดำใบโจรุ่งพิธีบรรจุฉันขมาย เกี่ยหัตถมปอแกะสนองการทานกบาเชียจอบสายท่าจับปิดไงตีมวยเราไงตีปรำไข่เมษาปุลกอขมาได้ตัวเถื่อก้าในประเทศไทยบานสำหรับชลองได้หมกศกมาวิ่งแต่เมียนประมาณปีปรำร้อยเตยปรำปีร้อยเนี่ยขนมวยไงแกะตมปอเราได้มีเจ้าท่าขณะปุลรอดขมาสำหรับหมกศกวิ่งจานแบบนี้เมียนปนเมียนท้าปุลกอคลาเตยบองลุยเอาสมัดเกิดมันเนี่ยประมาณใบร้อยเตยปรำร้อยบาท ได้สมานังเชียงใบเมินเตยปรำเมินเรียลตัวอย่างนะโลกหอมสำคัญประเทียนคณะกรรมการจรวดสเปียปุ่มแดนอันตรายเชียดดงสกุลเรียงคานบันดมบ้องบมเพลือนังทางแปะปอนปังหานี้หนึ่งโกบาลขมายมันบานเตียนลอยเตะแต่โลกทาคางไทยบานเตียนลอยมือจุ่มล้วนแปะป้อนหนึ่งไอกระสังคละการไปเปย์ทำไมนี่แกะนิยุในแกะนิยุทานอันตาประไว้กระทรวงมหาดไทยโลกสกพอลบานนายน้อมดอลหนึ่งโกบาล
ហើយត្រូវយកចិត្តទុកដាក់ក្នុងការជួយដោះស្រាយបញ្ហារបស់ពលករទេលោកនេះយើងសូមបញ្ចប់ព័ត៌មានជាតិតែត្រឹមប៉ុណ្ណេះ VOD ព័ត៌មានឯករាជ្យ ពលមេតាជំរាបជូនព័ត៌មានអន្តរជាតិ ព័ត៌មានអន្តរជាតិការប្រឈមមុខដាក់គ្នាជុំវិញការសម្លាប់មនុស្សដោយអាវុធគីមី នៅក្នុងប្រទេសស៊ីរីសហរដ្ឋអាមេរិកបានព្រមានការពីថ្ងៃពុធម្សិលមិញថានឹងធ្វើសកម្មភាពដោយឯកតោភាគីបើសិនជាអង្គការសហប្រជាជាតិនៅតែបរាជ័យក្នុងការចាត់វិធានការទៅលើប្រទេសស៊ីរីដែលសង្ស័យថាបានវាយប្រហារដោយអាវុធគីមីជាថ្មីទៀតដែលបណ្ដាលឲ្យមនុស្សជាច្រើនរួមទាំងកុមារផងបានស្លាប់ការព្រមានដីធ្វើឡើងដោយឯកអគ្គរដ្ឋទូតរបស់អាមេរិក ប្រចាំនៅអង្គការសហប្រជាជាតិដែលបានស្នើឲ្យមានការប្រជុំបន្តមួយនៅក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិហើយអំពាវនាវឲ្យបារាំងនិងអង់គ្លេសជាសម្ព័ន្ធមិត្តរបស់ខ្លួនតាមដានការវាយប្រហារដែលមានរយៈពេលជិត1ម៉ោងរបស់ពួកបះបោរកាលពីថ្ងៃអង្គារនៅក្នុងទីក្រុងមួយស្ថិតនៅក្នុងខេត្តអ៊ីលីបលោកស្រីបានបញ្ជាក់ថានៅពេលដែលអង្គការសហប្រជាជាតិបរាជ័យ ក្នុងការចាត់វិធានការដើម្បីការពារជីវិតនោះលោកស្រីថាវាដល់ពេលដែលសហរដ្ឋអាមេរិកត្រូវចាត់ការដោយខ្លួនឯងផ្ទាល់ហើយលោកស្រីបានថ្លែងសម្ដៅទៅលើរដ្ឋាភិបាលស៊ីរីបន្ថែមទៀតដែលមិនបានទប់ស្កាត់សម្ព័ន្ធមិត្តរបស់ខ្លួនគឺប្រទេសស៊ីរីក្នុងការសម្លាប់មនុស្សដោយការប្រើអាវុធគីមីលោកស្រីបានចោទជាសំណួរថាតើកុមារស្លាប់ប៉ុន្មានអ្នកទៀតទើបរុស្ស៊ីចេញមុខអន្តរាគម របាយការណ៍របស់ពេទ្យបានបង្ហាញថាការវាយប្រហារកាលពីថ្ងៃអង្គារបានបណ្តាលឲ្យមនុស្ស 72 នាក់បានស្លាប់ក្នុងនោះ 20 នាក់គឺជាកុមារគឺស្លាប់ដោយសារគ្រាប់និងសារធាតុពុលនៃគ្រាប់ប្រទេសស៊ីរីរងការចោទថាបានប្រើប្រាស់អាវុធគីមីតាំងពីឆ្នាំ 2013 នៅប៉ុន្មានខែកន្លងទៅនេះក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានបើកការប្រជុំជុំវិញករណីនៅប្រទេសស៊ីរីដែលពេលនោះ សហរដ្ឋអាមេរិកបារាំងអង់គ្លេសនិងប្រទេសមួយចំនួនទៀតយល់ព្រមឲ្យមានការរួមគ្នាអន្តរាគមន៍បញ្ចប់រដ្ឋាភិបាលស៊ីរីចំណែកចិនរុស្ស៊ីនិងប្រទេសមួយចំនួនទៀតបានជំទាស់នាំឲ្យអង្គការសហប្រជាជាតិគ្មានការសម្រេចណាមួយលើជោគវាសនារបស់ប្រទេសស៊ីរីនោះទេចំណែកព័ត៌មានអន្តរជាតិមួយទៀតតកតងទៅនឹងការថ្កោលទោសពីសហគមន៍អន្តរជាតិចំពោះរដ្ឋាភិបាលមីយ៉ាន់ម៉ាដែលធ្វើទុកបុកម្នេញ ទៅលើជនជាតិដើមភាគតិចរ៉ូហីងយ៉ាលោកស្រីអ៊ុងសានស៊ូជីជាទីប្រឹក្សារដ្ឋាភិបាលនិងជារដ្ឋមន្ត្រីការបរទេសរបស់មីយ៉ាន់ម៉ាបានច្រានចោលចំពោះការចាប់ប្រកាន់ថារដ្ឋាភិបាលកំពុងតែធ្វើសកម្មភាពលុបបំបាត់ជនជាតិភាគតិចនៅក្នុងប្រទេសនេះតាមរូបភាពផ្សេងៗរួមទាំងការធ្វើទុកបុកម្នេញការប្រកាសច្រានចោលនេះគឺបន្ទាប់ពីក្រុមប្រឹក្សាផ្នែកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិ បានចោទប្រកាន់ពីការរំលោភសិទ្ធិមនុស្សហើយបញ្ជូនក្រុមការងារមកស៊ើបអង្កេតករណីយោធាធ្វើទុកបុកម្នេញទៅលើជនជាតិភេទតិចលោកស្រីអ៊ុងសានស៊ូជីបានថ្លែងនៅក្នុងបទសម្ភាសន៍ជាមួយសារព័ត៌មាន BBC កាលពីថ្ងៃពុធម្សិលមិញថាអ្វីដែលកំពុងកើតមាននៅក្នុងប្រទេសមីយ៉ាន់ម៉ានោះគឺមិនមែនជាការលុបបំបាត់ជនជាតិភាគតិចនោះទេរដ្ឋាភិបាលស៊ីវិលរបស់មីយ៉ាន់ម៉ាដែលទើបបានកើតឡើងជាង1ឆ្នាំមកនេះ ប្រជុំមុខទៅនឹងការថ្កោលទោសពីសហគមន៍អន្តរជាតិករណីការបង្ក្រាបជនជាតិភាគតិចរ៉ូហីងយ៉ាកាន់សាសនាអ៊ីស្លាមដែលចោទថាជាក្រុមជនអន្តោប្រវេសន៍ខុសច្បាប់ចេញមកពីប្រទេសបង់ក្លាដេសនោះក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានចាត់ក្រុមការងារដើម្បីស៊ើបអង្កេតជុំវិញករណីនេះក្រុមអ្នកស៊ើបអង្កេតទាំងនេះនឹងផ្ដោតទៅលើការចោទថាមានការធ្វើទារុណកម្មការសម្លាប់និងការរំលោភផ្លូវភេទ ទៅលើជនជាតិភាគតិចដែលបង្កឡើងដោយពួកយោធាចំណែកព័ត៌មានអន្តរជាតិចុងក្រោយតកតងទៅនឹងការផ្ទុះគ្រាប់បែកនៅទីក្រុងបាងកកនគរបាលថៃបានឲ្យដឹងថាមានករណីផ្ទុះគ្រាប់បែកជាទ្រង់ទ្រាយតូចមួយនៅជិតនិមិត្តសញ្ញាសម្គាល់ភូមិសាស្ត្រទីក្រុងបាងកកកាលពីថ្ងៃពុធម្សិលមិញនៅមុនពេលពិធីចុះហត្ថលេខាប្រកាសឲ្យអនុវត្តជាផ្លូវការនៅរដ្ឋធម្មនុញ្ញថ្មីដែលក្នុងនោះ មានការកំណត់ពេលនៃការបោះឆ្នោតជ្រើសរើសរដ្ឋាភិបាលថ្មីនិងបញ្ចប់ការដឹកនាំដោយពួកយោធានគរបាលបានបញ្ជាក់ថាគ្រាប់នោះ
ត្រូវបានគេរក្សាទុកក្នុងភូមិសំរាមនៅកណ្ដាលទីក្រុងក្បែរវិមានប្រជាធិបតេយ្យជាទីកន្លែងដែលអ្នកគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យតែងប្រមូលផ្ដុំតវ៉ាជាច្រើនទស្សវត្សមកហើយនេះបើតាមទីភ្នាក់ងារសារព័ត៌មានរយទ័រករណីនេះបានបណ្ដាលឲ្យអ្នកបោសសម្អាតតាមដងផ្លូវចំនួន 2 នាក់ត្រូវបញ្ជូនទៅកាន់មន្ទីរពេទ្យដោយសារសម្លេងឬខ្លាំងធ្វើឲ្យប៉ះពាល់ដល់ត្រចៀករបស់ពួកគេ ប៉ុន្តែมันមានអ្នកផ្សេងរងរបួសនោះទេលោកនេះនឹងស្ដាប់ជាទីគោរពកម្មវិធីព័ត៌មានថ្ងៃត្រង់វារីដែលបានផ្សាយជូនស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះសូមរងចាំស្ដាប់កម្មវិធីនេះនៅពេលល្ងាចម៉ោង 6 ទៀតហើយនឹងព័ត៌មានខ្លីឬរមោងចាំបាទហួតវុធីលោកហេឆាយអ្នកជំនាញស៊ីនសាយនឹងសហការីទាំងអស់សូមអរគុណសូមជម្រាបលា